តារាចម្រៀងអ៊ីវ៉ារងការជេរប្រមាណនិងគំរាមពីស្ត្រីម្នាក់ព្រមទាំងប្រមានដកសាសឪពុករបស់នាងបន្ថែមទៀតបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះកញ្ញាអ៊ីវ៉ារងនឹងការគំរាមកំហែងជេរតាមរយៈបណ្ដាញទំនាក់ទំនងសង្គមនៅពេលដែលនាងបានបង្ហោះឬក៏សរសេរសារនៅលើបណ្ដាញទំនាក់ទំនងសង្គមដោយគណនី Facebook មួយមិនត្រឹមតែប៉ុណ្ណោះគណនី Facebook នេះក៏ស្គាល់លេខកញ្ញាអ៊ីវ៉ាខលមកនាងធ្វើការគំរាមដកសាក់របស់ឪពុកអ៊ីវ៉ាថែមទៀតដែលបង្កឲ្យម្នាក់ៗហួសចិត្តយ៉ាងខ្លាំងមកដល់សម័យនេះហើយនៅមានការគំរាមកំហែងទៅទៀតដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតថ្មីៗនេះតារាចម្រៀងនៅក្នុងផលិតកម្ម Sunday កញ្ញាឃីនស្រីនាថហៅអ៊ីវ៉ាបានរងនឹងការជេរធ្ងន់ធ្ងររហូតដល់ថ្នាក់គំរាមប្រមាណរៀលដាលដល់ឪពុករបស់នាងគឺលោកអ៊ូវ៉ាំងដែលត្រូវបានគេដឹងថាជាមន្ត្រីយោធាផងដែរពីសំណាក់ស្ត្រីម្នាក់មិនបង្ហាញអត្តសញ្ញាណដែលត្រូវបានគេសង្ស័យថាជាភរិយារបស់មន្ត្រីជាន់ខ្ពស់ណាម្នាក់ហើយត្រូវបានតារាចម្រៀងអ៊ីវ៉ាបញ្ចេញវីដេអូជេរប្រមាថនេះជាសាធារណៈនៅលើបណ្ដាញទំនាក់ទំនងសង្គមផ្លូវការរបស់នាងដើម្បីឲ្យមហាជននិងអ្នកគាំទ្របានដឹងអំពីទង្វើនារីរូបនោះនៅក្នុងវីដេអូដោយមានរយៈពេលប្រមាណជា3នាទីដែលតារាចម្រៀងអ៊ីវ៉ាបានបញ្ចេញតាមរយៈខ្សែជាសម្លេងទូរស័ព្ទដែលស្ត្រីខាងលើបានខលមករូបនាងគឺមិនបង្ហាញអត្តសញ្ញាណឲ្យបានដឹងឡើយទោះបីជាយ៉ាងណាកញ្ញាអ៊ីវ៉ាបានព្យាយាមបញ្ជាក់ច្រើនលើកច្រើនសារក្តីដោយពោលគឺគ្រាន់តែប្រាប់គណនី Facebook របស់នាងថាឈ្មោះអាជូលីស្ត្រីខាងលើបានប្រមានតារាចម្រៀងអ៊ីវ៉ានិងប៉ាពួករបស់ខ្លួនកំអោយមកពាក់ព័ន្ធនិងរញ៉េរញ៉ៃបំផ្លាញកិត្តិយសឋានៈដឹកនាំហើយប្រាប់ឲ្យដំណឹងនេះទៅដល់ប៉ារបស់ខ្លួនផងថារូបគេស្ត្រីខាងលើនឹងអាស្រ័យជ្រាវរោគទីតាំងឬកន្លែងធ្វើការដើម្បីប្រមានដកសាក់យូថែមទៀតផងតាមរយៈសម្ដីនៅក្នុងវីដេអូដែលបានបង្ហាញថាស្ត្រីម្នាក់នោះនឹងរោគវិធីសាស្ត្រកំចានអ្នកជាប់ពាក់ព័ន្ធទាំងអស់មិនថាតែតារាចម្រៀងអ៊ីវ៉ានោះទេពោលគឺនៅមានតារាល្បីល្បីមួយចំនួនទៀតដែលជាប់ពាក់ព័ន្ធប៉ុន្តែប្រសិនបើតារាចម្រៀងអ៊ីវ៉ាដឹងពីកំហុសចែកកែខ្លួនដកខ្លួនចេញនោះគឺស្ត្រីម្នាក់នេះនឹងទុកឱកាសឲ្យឪពុកនាងនឹងនាងជុំវិញរឿងរ៉ាវនេះតារាចម្រៀងអ៊ីវ៉ានាងបានថ្លែងប្រាប់សារព័ត៌មាន Face New Blue ទាំងអស់សំណើចនៅព្រឹកនេះថារូបនាងមិនដែលស្គាល់ស្ត្រីម្នាក់នោះឡើយហើយក៏មិនដែលបានជាប់ពាក់ព័ន្ធជាមួយនឹងនរណាម្នាក់ដែរអ៊ីវ៉ាបានបន្ថែមទៀតថាស្ត្រីដែលខលមកគំរាមនាងគឺមិនមែនជារូបតែនាងម្នាក់ទេពោលគឺមានមនុស្សស្រីច្រើនអ្នកទៀតតែមិនបានថតសម្លេងអស់អ៊ីវ៉ាចាត់ទុកស្ត្រីម្នាក់នោះគឺមិនមែនជាមនុស្សល្អទេព្រោះនិយាយត្រឡប់ត្រឡិនបាយបិនបាយបាតទៅមុខទៅក្រោយអាចប៉ះពាល់ដល់សតិអារម្មណ៍ព្រោះការនិយាយស្ដីគឺជាគេដៀលគ្រប់គ្នាតារាចម្រៀងអ៊ីវ៉ាបានបន្តថាខ្ញុំមិនដែលស្គាល់គាត់ថាជានរណាទេហើយភាគរយនៃករណី Facebook របស់គាត់គឺคล้ายคล้ายអីអញ្ចឹងឯងក៏មិនដឹងថាបង្កើតឡើងនៅក្នុងគោលបំណងអ្វីដែរគ្រាន់តែសម្រាប់ខ្ញុំដំបូងគឺមានអារម្មណ៍ថាខឹងដែរព្រោះធម្មតាខ្ញុំអត់បានដឹងអ្វីផងត្រូវបានគេជេរឌៀមដាមបែបនេះនឹងគំរាមទៀតនរណាទ្រាំបានបងប៉ុន្តែខ្ញុំក៏គិតថាបើសិនជាគាត់ជាមនុស្សល្អពិតជាមិនមែនសុកសុកត្រូវបានធ្វើអញ្ចឹងទេតារាចម្រៀងស្រីនេះបានបន្ថែមទៀតថាធ្លាប់មានអ្នកមកប្រាប់ថាគណនី Facebook របស់ស្ត្រីម្នាក់នោះដើរតែខលមិនដឹងថាអ្នកណាអ្នកណីជេរគេពីងទឹកពីងដីពីង Facebook ណែម្ដងនឹងនិយាយជារួមឲ្យតែមនុស្សស្រីគឺស្រីម្នាក់នេះមានអារម្មណ៍ខឹងតែម្ដងហើយដឹងតែជេរហើយទើបតែនាងគិតថាជាមនុស្សមានសតិអារម្មណ៍មិនសូវល្អសូមបញ្ជាក់ផងដែរថាសារជាសម្លេងដែលតារាចម្រៀងអ៊ីវ៉ាបានបង្ហោះជាសាធារណៈមួយនោះគឺស្ត្រីខាងលើអាចជាភរិយាមន្ត្រីជាន់ខ្ពស់ណាម្នាក់នោះព្រោះអួតអាងអំពីអំណាចរបស់ខ្លួនដោយមិនខ្លាចញញើតនរណាម្នាក់ឡើយការប្រមានមិន
ឲ្យតារាចម្រៀងអ៊ីវ៉ាបង្ហោះឌឺដងបែបនេះគឺអាចជារឿងស្នេហាត្រីកោណដែលមានជាប់ពាក់ព័ន្ធជាមួយនឹងប្តីស្រីខាងលើឬយ៉ាងម៉េចក៏យើងមិនដឹងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា